មានតែដបស្រាបុរស២នាក់ទាញយកមកផឹកបានម្នាក់បន្តិចទើបដឹងថាជាថ្នាំសម្លាប់ស្មៅបុរសជាកម្មករ២នាក់មកពីធ្វើការវិញអស់កម្លាំងនឹកចង់ផឹកស្រាពេកឃើញដបមួយហើយស្មានតែដបស្រាក៏បានទាញយកមកផឹកបណ្ដាលឲ្យស្លាប់ទាំង២នាក់ហេតុការណ៍នេះបានកើតឡើងកាលពីរសៀលថ្ងៃទី3ខែតុលាឆ្នាំ2020ត្រង់ចំណុចភូមិដងឃុំបឹងរាំងស្រុកគំរៀងជនរងគ្រោះដែលបានស្លាប់ដោយសារផឹកថ្នាំសម្លាប់ស្មៅច្រឡំថាជាស្រានោះទី1មានឈ្មោះថាពតសែនអាយុ32ឆ្នាំជនជាតិខ្មែរមុខរបរជាកម្មករនិងទី2ឈ្មោះថាពតសុផានិតអាយុ27ឆ្នាំមុខរបរកម្មករដូចគ្នាអ្នកទាំងពីរនាក់ផឹកបានម្នាក់បន្តិចមានអារម្មណ៍ថាដូចជាមិនមែនស្រាទើបដឹងថាប៉ះដបថ្នាំសម្លាប់ស្មៅហើយពលត្រូវបានគ្រួសារបញ្ជូនទៅសង្គ្រោះនៅឯមន្ទីរពេទ្យភ្លាមៗដែរតែមិនអាចសង្គ្រោះបានបណ្ដាលឲ្យស្លាប់ទាំងពីរនាក់តែម្ដងក្រោយពេលកាត់ហេតុសពជនរងគ្រោះទាំងពីរត្រូវប្រគល់ឲ្យក្រុមគ្រួសារយកទៅធ្វើបុណ្យតាមប្រពៃណី